ជួបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកចែករំលែកនៅអ្វីដែលជាបទពិសោធន៍ពិតប្រាកដរបស់ខ្ញុំសូមបញ្ជាក់បន្តិចថាកាលពីមុននោះគឺខ្ញុំមានបញ្ហាជំងឺតរងនោមហើយមួយយប់ខ្ញុំនោមទៅដល់4ដល់10ដងទៅ20ដងហើយអ្វីដែលសំខាន់នោះគឺវាជាបញ្ហាមួយរំខានដំណេកយើងពេលយប់ហើយបើសិនជាពុកម៉ែបងប្អូនមានបញ្ហាជំងឺតរងនោមដូចជារលាកបង្ហួរនោមនោមដក់នោមញឹកនោមទាស់នោមមកក្លិនគឺជាបញ្ហាមួយដែលយើងពិបាកក្នុងសុខភាពរបស់យើងមុនដំបូងគិតថាជំងឺនឹងតិចតួចតែបើយើងទុកយូរទៅវាអាចបង្កទៅជាជំងឺម៉ារីក៏ថាបានដែរដូច្នេះកុំទុកឲ្យយូរគឺសាកល្បងពិសេសគឺខ្ញុំសូមណែនាំនៅផលិតផលថ្មីមួយដែលជាផលិតផលមកពីសហរដ្ឋអាមេរិកខ្ញុំបានផ្ទាល់គឺបានប្រើប្រាស់រួចហើយយ៉ាងមានប្រសិទ្ធភាពជួយសង្គ្រោះតម្រងនោមនិងបញ្ហាជំងឺរ៉ាំរ៉ៃតម្រងនោមរបស់ខ្ញុំបានយ៉ាងមានប្រសិទ្ធភាពនៅចំណុចដែលខ្ញុំបានជម្រាបជូនខាងលើដូច្នេះអ្វីដែលពិសេសនោះគឺអ្នកចិត្តខាងបងប្អូនខ្ញុំមិត្តភ័ក្តិនៅកន្លែងធ្វើការទាំងអស់គឺខ្ញុំបានណែនាំគាត់ក៏ឲ្យប្រើជាមួយនឹង Reno ជាផលិតផលមកពីសហរដ្ឋអាមេរិកនេះដែរហើយគាត់បានប្រើទៅគាត់បានថាមានប្រសិទ្ធភាពពិតប្រាកដសម្រាប់តម្រងនោមរបស់គាត់ពីមុនគឺគាត់មួយថ្ងៃគាត់នោម10ដងពិសេសទៅពេលយប់តែម្ដង10ដងទៅ20ដងឥឡូវនេះបន្ទាប់ពីគាត់បានប្រើរួចមកហើយ Reno ធ្វើឲ្យគាត់មួយយប់នោមតែម្ដងដូចគេដូចឯងហើយអ្វីដែលជាបញ្ហានោមញឹកនោមទាស់គ្រោះទៅតម្រងនោមរលាកបង្ហួរនោមអីគឺលែងមានបញ្ហាទាំងអស់នេះគឺដោះស្រាយបានដូច្នេះអ្វីដែលសំខាន់មួយទៀតនោះបើពុកម៉ែបងប្អូនមិនជឿទេខ្ញុំមានសាក្សីសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាទៅស្ដាប់នៅវីដេអូរបស់គាត់ថាតើគាត់បានប្រើ Reno ដូចខ្ញុំហើយមានប្រសិទ្ធភាពយ៉ាងណាសូមទស្សនាវីដេអូទាំងអស់ដូចតទៅ